នេះខ្ញុំសូមផ្ដើមព័ត៌មានសេដ្ឋកិច្ចជាតិរបស់យើងជាដំបូងដោយកម្ពុជានិងអាមេរិកអះអាងជាមួយគ្នាថានឹងបន្តធ្វើពាណិជ្ជកម្មជិតស្និទ្ធជាមួយគ្នាបន្ថែមទៀតនៅឆ្នាំនេះក៏ដូចជាឆ្នាំខាងមុខគឺដើម្បីជំរុញកំណើនពាណិជ្ជកម្មរវាងប្រទេសទាំងពីរឲ្យមានកំណើនបន្ថែមទៀតខណៈកាលពីឆ្នាំ2020ទំហំពាណិជ្ជកម្មប្រទេសទាំងពីរកើនជាង 16%នៅក្នុងជំនួបពិភាក្សាការងាររវាងរដ្ឋមន្ត្រីពាណិជ្ជកម្មឯកឧត្តមប៉ាន់សុរស័ក្តិនិងលោក Patrick Murphy អគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាបានគូបញ្ជាក់ថាកម្ពុជានិងអាមេរិកនឹងបន្តធ្វើពាណិជ្ជកម្មជិតស្និទ្ធជាមួយគ្នាបន្ថែមទៀតដើម្បីធ្វើយ៉ាងណាឲ្យទំហំពាណិជ្ជកម្មប្រទេសទាំងពីរមានការកើនឡើងបន្ថែមទៀតស្ថិតនៅក្នុងជំនួបនេះផងដែរឯកឧត្តមរដ្ឋមន្ត្រីនិងឯកឧត្តមឯកអគ្គរដ្ឋទូតក៏បានពិភាក្សាផងដែរអំពីលទ្ធភាពក្នុងការពង្រីកទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរបន្ថែមទៀតការរៀបចំច្បាប់និងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធនឹងវិស័យ Digital ការងារអតិភិបផ្សេងទៀតពាក់ព័ន្ធនឹងការត្រៀមខ្លួនធ្វើជាប្រធានអាស៊ានឆ្នាំ2022និងបញ្ជាក់ជាថ្មីអំពីយន្តការកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធបន្ថែមទៀតឯកឧត្តមប៉ាន់សុរស័ក្តិបានអះអាងទៀតថាទំនាក់ទំនងសេដ្ឋកិច្ចនិងពាណិជ្ជកម្មរវាងប្រទេសទាំងពីរគឺមានភាពល្អប្រសើរបើទោះបីជាប្រឈមនឹងវិបត្តិជំងឺ COVID-19 ដែលកំពុងបង្កផលប៉ះពាល់ដល់ការធ្វើពាណិជ្ជកម្មនិងរបៀបរស់នៅរបស់ប្រទេសទាំងអស់នៅលើពិភពលោកនិងទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរនៅតែកើនឡើងកាលពី2ឆ្នាំកន្លងទៅកាលពីឆ្នាំ2020ទំហំពាណិជ្ជកម្មកម្ពុជានិងអាមេរិកសម្រេចបានសរុប 5,509 លានដុល្លារអាមេរិកកើនឡើង 17% បើប្រៀបធៀបនឹងឆ្នាំ2019ដែលមានជាង 4,713 លានដុល្លារអាមេរិកដែលក្នុងនោះកម្ពុជាបាននាំចេញទៅអាមេរិកក្នុងទំហំទឹកប្រាក់ជាង 5,258 លានដុល្លារខណៈការនាំចូលពីអាមេរិកវិញក្នុងទំហំទឹកប្រាក់ជាង 250 លានដុល្លារ